បាទសួស្តីអ្នកនរគ្នាសូមធ្វើការវិលមកកាន់ channel រៀនអេសែលសាច់ថ្មីបាទលោកអ្នកកាន់តែចូលទៅគេហទំព័ររបស់ YouTube ហើយវាពាក្យជាភាសាខ្មែរនៅពាក្យថារៀនអេសែលលោកអ្នកនឹងឃើញ channel របស់ខ្ញុំនៅលើគេលោកអ្នកកុំភ្លេចធ្វើការ subscribe channel របស់ខ្ញុំបាទបាទថ្ងៃនេះខ្ញុំធ្វើការបង្ហាញអំពីការប្រើប្រាស់រូបមន្តប្រើប្រាស់ Excel function បាទគឺ find ហើយនិង replace បាទលោកអ្នកឃើញហើយ find ហើយនិង replace បាទអញ្ចឹងតើយើងនឹងទៅប្រើដល់របៀបណាលោកចូលទៅកាន់មេរៀនទាំងអស់គ្នាបាទបាទនៅកន្លែងនេះខ្ញុំនឹងប្រើរូបមន្ត find and replace បាទលោកអ្នកពេលខ្លះលោកអ្នកអាចឃើញលេខគេវាយលេខទូរស័ព្ទបែបនេះបាទអញ្ចឹងយើងពិបាកក្នុងការវាយលេខទូរស័ព្ទសាយថ្មីហ៎បាទបើយើងវាយ0869នៅកន្លែងនេះគឺក្នុងសែលតែមួយតែម្ដងបាទបើយើងចង់ឲ្យវាស្គាល់ជាលេខទាញយកមកប្រើតែម្ដងគឺអត់បានទេបាទអញ្ចឹងយើងត្រូវការផ្ដាច់វាចេញពីគ្នាបាទកន្លែងនេះយើងអាចប្រើបាន2បាទយើងអាចធ្វើបែបនេះក៏បានដែរបាទយើងប្រើបាទយើងកុំអោយខូចអាដើមយើងអាចទូបែបនេះយើងអាចចូលទៅ text ចូលទៅ data ចូល text to column បាទកន្លែងនេះក៏បានដែរបាទហើយយើងចុច next ហើយយើងចុច no back បាទចុច next ចុច next មួយទៀតហើយកន្លែងនេះគឺយើងយក no បាទ back សិនបាទយើងដឹកទៅ next មកបាទបាទកន្លែងនេះបាទគឺយើងយកកន្លែងនេះយក order មកហើយយើងយកពាក្យចុច2ព្រោះអីយើងឃើញហ្នឹងយើងឃើញកន្លែងនៅកន្លែងនេះគឺចុច2បាទអញ្ចឹងយកចុច2មកបាទឃើញវា separate ឲ្យយើងហើយបាទចុច next មកគឺ finish អញ្ចឹងកន្លែង2នេះគឺបដាច់ចេញពីគ្នាហើយបាទយើងឃើញហ៎បាទអញ្ចឹងយើងប្រើកន្លែងនេះក៏បានយើងប្រើរូបមន្ត find any place ក៏បានបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញទៀតទៅលើការ find any place បាទអញ្ចឹងកន្លែងនេះយើងអាច select វាបែបនេះមកបាទយើងយកវាម្ដងនេះដើម្បីកុំឲ្យខូចរបស់គេបាទអញ្ចឹងយើងប្រើរូបមន្ត find any place បាទយើងអាចចូលទៅកាន់ control F បានបាទអញ្ចឹង control s គឺ find អញ្ចឹងទេយើងអាចចូលឯនេះក៏បានបាទកន្លែងនេះគឺចូល home ហើយ find ឯ no កន្លែងនេះបាទ find and place បាទ find អញ្ចឹងយើងឲ្យវា draw អីបាទកន្លែងនេះយើងឲ្យវា draw អីយើង draw ពាក្យថាយើងឃើញពាក្យ phone ហើយចុចបាទ phone ហើយចុចបាទយើងឃើញហើយយើងឲ្យយកពួកនេះចេញហើយ replace ជាមួយអីបាទយើងបាក់ replace ឲ្យវាលុបចោលតែម្ដងកន្លែងនេះ replace with 0ដោយគ្មានអ្វីតែម្ដងអញ្ចឹងបាទយើងអាច replace បានបាទចាំអូខេយើងឃើញហើយគឺវាបាត់តែម្ដងបាទគឺវាបាត់តែម្ដងហើយយើងអាចយកលេខទូរស័ព្ទនេះទៅប្រើបានវាស្គាល់ជាលេខវិញហើយបាទអញ្ចឹងពេលខ្លះគាត់វាយបែបនេះយើងពិបាកយើងទៅអង្គុយវាយមួយមួយច្រឡំមកវិញព្រោះអីអានឡើងវាមិនស្គាល់ជាលេខទេវាស្គាល់ជា phone វាស្គាល់ជា number ព្រោះអីមានអក្សរពីមុខបាទអញ្ចឹងក្រោយវាមិនស្គាល់ជាលេខស្គាល់ជា phone អញ្ចឹងបើយើងឲ្យវា find អីក៏បានដែរបាទកន្លែងយើងប្រើ tick and column ប្រើគេលឿនជាងគេបាទ tick and column លឿនព្រោះអីវានឹងស្គាល់ថាតើណាជាវាយបន្ទាប់ពីណាឲ្យយកណាបាទចឹងបាទសូមអរគុណសម្រាប់ការទស្សនាប្រសិនបើលោកអ្នកមានចម្ងល់នឹងការប្រើប្រាស់រូបមន្តអ្វីនៅលើ Excel លោកអ្នកអាចខមមិននៅខាងក្រោមបានពួកខ្ញុំនឹងធ្វើការបកស្រាយនៅចម្ងល់របស់លោកអ្នកបានបាទបាទសូមអរគុណសម្រាប់ការទស្សនាកុំភ្លេចធ្វើការ Subscribe នៅ Channel របស់យើងខ្ញុំដោយដើម្បី subscribe នៅ channel របស់យើងខ្ញុំបានលោកអ្នកគ្រាន់តែចូលទៅកាន់គេហទំព័ររបស់ YouTube រួចវាយពាក្យថាជាភាសាខ្មែរតារៀន Excel បាទរៀន Excel លោកអ្នកនឹងឃើញ channel របស់យើងខ្ញុំនៅខាងលើគេលោកអ្នកគ្រាន់តែ click នៅលើ channel របស់យើងខ្ញុំហើយចុចពាក្យ subscribe ដែលមានពណ៌ក្រហមនៅខាងស្ដាំដៃហើយ complete លោកអ្នកចុចរូបកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗដែលយើងនឹង upload បន្តទៀតបាទសូមអរគុណសម្រាប់ការ subscribe